បាទសួស្តីបងប្អូនវីដេអូនេះយើងធ្វើបង្ហាញពីការ check software setting របស់ GVS យើងដែលមុនយើងយកមកប្រើហ្នឹងគឺយើងត្រូវ check confirm វាខ្លះនៅត្រង់ software setting អញ្ចឹងយើងមកមើលផ្ទាំង software setting របស់យើងគឺវាមានផ្ទៃបែបនេះអញ្ចឹងយើងចូលនៅក្នុង project ចូលមក software setting នេះអញ្ចឹងកន្លែងដែលយើងត្រូវមើលត្រួសហ្នឹងទីមួយគឺយើងមើលຂະຫນາດ unit របស់វាអញ្ចឹងវា meter ត្រូវហើយចំណែកangle format នេះគឺយើងយក degree បែបនេះត្រូវហើយstation format នេះគឺយើងយក 0.3 បែបនេះត្រូវហើយភាសាគឺយើងយក English បែបនេះត្រូវហើយsurvey point data backup នេះគឺយើងបើកអញ្ចឹងទៅ base coordinate change alert នេះយើងបើកអញ្ចឹងទៅអានេះករណីបើយើងកំពុងធ្វើការbase នេះវា move ប្រែប្រួលវានឹងសេប្រាប់យើងឲ្យដឹងរីឯក្រោមនេះវា background AutoCAD នេះយើងអាចយកវាពណ៌សឬក៏ចង់ដូរពណ៌ខ្មៅអីក៏បានស្រេចចិត្តចំណែកdisplay content នេះគឺយក point name ខ្ញុំត្រូវហើយ coordinate order habit នេះគឺយក NEZ elevation នេះ NE elevation ត្រូវហើយ screen យើងយកពីឈើទៅហើយ Google យើងយក Google Map ទៅហើយអញ្ចឹងការទៀងទាត់ឡើងវិញត្រួសបែបនេះគឺប៉ុណ្ណឹងចុះហើយណាកន្លែង top point នេះគឺយើងត្រូវ set up វាឬក៏ check មើលកន្លែង top point នេះយើងមើល setting មក solution នេះគឺយើងយក fix នេះត្រូវហើយ vertical 5 horizontal 2 ហ៊ុនបែបនេះត្រូវហើយឬឯ default point នេះគឺយើងត្រូវយកវា1សម្រាប់ file CSV របស់យើងចូលក្នុង AutoCAD ឯ point inscript នេះវាយើងយកមួយដែរដើម្បីវា automatic កើនឡើងម្ដងមួយ default code យើងយក last point name name last point ត្រូវហើយសម្រាប់ average count នេះគឺយើងយក2ត្រូវហើយអញ្ចឹងសម្រាប់ control point quit point auto point នេះគឺយើងឆែកមើលផ្លាស់ប្ដូរយកដូចគ្នាបែបនេះគ្រប់ទាំងអស់ហ្នឹងទៅហើយកន្លែង auto point នេះវារៀងខុសពីគេបន្តិចនៅត្រង់ថាកន្លែង record នេះគឺយើងកំណត់វាឲ្យយកជា distance ជាប្រវែងពីចំណុចមួយទៅចំណុចមួយកំណត់ប៉ុន្មានម៉ែត្រគឺយកជា distance លើយកថា5ម៉ែត្រអីហ្នឹងទៅចេះអូខេទៅអញ្ចឹងអាកន្លែង top point នេះយើងអាចទៅកំណត់នៅកន្លែង point survey ផ្សេងតាមក្រោយបានទៀតវាផ្លាស់ប្ដូរបាននេះគ្រាន់តែវាជា setting ដំបូងទេបាទអញ្ចឹងវីដេអូនេះបង្ហាញត្រួសតែប៉ុណ្្នឹងទេបាទសូមអរគុណ